សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមរីស៊ីអិលដោយតទៅអំពើល្អមិនបង្វែងម្ចាស់ទេលោកដុងឆៃជួយគេជាច្រើនចាំមិនអស់អូនប្រុសម្នាក់ថតវីដេអូផ្ញើមកបើកមើលស្រាប់តែឃើញលោកដុងឆៃត្រូវបានគេមើលឃើញថាជាបុគ្គលមួយរូបដែលមានសកម្មភាពនិងការងារមនុស្សធម៌ដែលលោកតែងតែជួយអ្នកដទៃតាមរយៈការបង្ហោះសារដាស់តឿនជូនដំណឹងការផ្ដល់ការងារពិសេសការជួយថវិកាដល់អ្នកខ្វះខាតអ្នកមានប្រវត្តិតស៊ូជាដើមនោះការជួយជា
ី24ខែមករាឆ្នាំ2023នេះលោកដួងឆៃបានទទួលវីដេអូអរគុណពីប្អូនប្រុសម្នាក់រួមនឹងម្ដាយដោយលោកបដិសេធមិនជប់ដោយផ្ទាល់ដើម្បីកុំឲ្យពួកគាត់ពិបាកនោះបង្ហោះភ្ជាប់ជាមួយ screenshot ឆាតជាអក្សរនិងវីដេអូដែលគេផ្ញើឲ្យខ្លួននោះលោកដួងឆៃបានរៀបរាប់ថាអំពើល្អមិនវង្វេងម្ចាស់ទេខ្ញុំពិតជារំភើបនិងសប្បាយចិត្តពេលបានឃើញវីដេអូប្អូនប្រុសគាត់ព្យាយាមមកជួបខ្ញុំជាមួយម្ដាយគាត់ដើម្បីថ្លែងអំណរអរគុណខ្ញុំប៉ុន្តែខ្ញុំមិនឲ្យគាត់ពិបាកមកហើយគាត់នៅមិនសុខចិត្តបានទៅដិតរូបខ្ញុំជាមួយម្ដាយគាត់បានថតវីដេអូផ្ញើមកខ្ញុំទៀតការជួយចេញពីចិត្តស្មោះមិនរំពឹងការតបស្នងអ្វីនោះឡើយគិតល្អធ្វើល្អសាងល្អនោះជាសេចក្តីសុខរបស់ខ្ញុំអរគុណប្អូនប្រុសដែលបានឆាតមកជូនពរបងរំលឹកបងជារឿយៗបងសាងអំពើល្អជួយទុកធុរៈពូមីងបងប្អូនជាច្រើនបងមិនបានចង់ចាំអស់នោះទេតែបងជឿថាសាងល្អបានល្អដួងឆៃក្រោយមកលោកក៏បានបង្ហោះវីដេអូដែលប្អូនប្រុសខាងលើផ្ញើមកដោយប្រើខបសិនដដែល